មន្ត្រីជាន់ខ្ពស់នៃក្រសួងយុតិធម៌សម្ដែងប្រតិកម្មថាការទៀមទាឲ្យព្រះរាជអាជ្ញាបង្ហាញផោះតាងឬតុលាការទម្លាក់ចោលបទចោតប្រកាន់លើជនជាប់ចោតដែលជាអតីតអ្នកសារព័ត៌មានពីកាសែត The Cambodia Daily គឺជាទម្រង់មួយនៃការប៉ុនប៉ងជ្រៀតជ្រែកចូលក្នុងកិច្ចការរបស់តុលាការដែលជាស្ថាប័នឯករាជ្យរបស់ខ្មែរអ្នកនាំពាក្យក្រសួងយុតិធម៌លោកគឹមសន្តិភាពបានសរសេរលើទំព័រ Facebook របស់លោកនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2021នេះថាជនត្រូវចោទឬជនជាប់ចោទមានសិទ្ធិដឹងអំពីបទចោទប្រកាន់មកលើខ្លួននិងមានសិទ្ធិពឹងពាក់មេធាវីការពារខ្លួនផងដែរចំណែកមេធាវីមានសិទ្ធិដឹងអំពីសំណុំរឿងនិងកិច្ចដំណើរការនៃសំណុំរឿងនេះលោកចោទជាសំណួរថាតើនៅស្រុកណាដែលព្រះរាជអាជ្ញាយកត្រូវយកផោះតាងនៃសំណុំរឿងមកបង្ហាញអង្គការសមាគមទាំងនោះមុននឹងផ្ដើមដំណើរការនៃការចោទប្រកាន់ឬត្រូវទៅរាយការណ៍ជូនមុននឹងផ្ដើមដំណើរការនីតិវិធីនោះនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2021នេះអង្គការសមាគមអ្នកសារព័ត៌មាន3រួមមានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM សម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជានិងក្លឹបអ្នកកសែតបរទេសនៅកម្ពុជា OPCC បានចេញសេចក្តីថ្លែងការណ៍រួមគ្នាជំរុញឲ្យតុលាការពន្យារដំណើរការក្តីលើករណីអតីតអ្នកកសែត The Cambodia Daily លោកអូនភៀបនិងលោក Zombo Pierre អង្គការសមាគមអ្នកសារព័ត៌មានទាំងនេះទាមទារឲ្យព្រះរាជអាជ្ញាបង្ហាញភស្តុតាងដែលអាចបញ្ជាក់ថាអ្នកកសែតទាំងពីរនាក់មានបទល្មើសក្នុងបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបើមិនដូច្នោះទេសូមទម្លាក់ចោលពាក្យបណ្ដឹងអាជ្ញាអូតូដែលស្នើឲ្យបន្តរឿងក្តីនេះជាងនេះទៅទៀតតុលាការមិនត្រូវអូសបន្លាយពេលវេលាទៀតនោះទេដែលនាំឲ្យប៉ះពាល់ដល់ការងារនិងការរស់នៅរបស់អតីតអ្នកកសែតទាំងពីររូបនេះប្រភពដដែលអះអាងថាអ្នកសារព័ត៌មានគឺមិនមានទោសជាដាច់ខាតរហូតទាល់តែមានភស្តុតាងបង្ហាញយ៉ាងច្បាស់ថាពួកគេពិតជាមានកំហុសល្មើសច្បាប់ដោយដែលមានចែងក្នុងច្បាប់នៅប្រទេសកម្ពុជានិងច្បាប់អន្តរជាតិរយៈពេល3ឆ្នាំកន្លងមកនេះតុលាការខ្មែរបរាជ័យក្នុងការបង្ហាញភស្តុតាងបញ្ជាក់អំពីបទល្មើសរបស់អតីតអ្នកកសែតទាំងពីររូបនេះទាំងស្រុងកាលពីខែសីហាឆ្នាំ2017អតីតអ្នកសារព័ត៌មាន The Cambodia Daily គឺលោកអូនភៀបជាជនជាតិខ្មែរនិងលោកZombo Peter ជាជនជាតិកាណាដាត្រូវបានតុលាការខេត្តរតនគិរីចោទប្រកាន់អំពីបទញុយញងឲ្យប្រព្រឹត្តបទអូក្រិដ្ឋជាអាតបន្ទាប់ពីពួកគេចុះសម្ភាសពលរដ្ឋខេត្តរតនគិរីតាក់ទងនឹងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីខែវិច្ឆិកាឆ្នាំ2020អង្គការសមាគមជិត60ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមបង្ហាញអំពីការព្រួយបារម្ភពីការយាយីពីសំណាក់អាជ្ញារដ្ឋាភិបាលកម្ពុជាលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអ្នកសារព័ត៌មានពួកគេចាត់ទុកសកម្មភាពទាំងនោះថាជាការគាបសង្កត់រារាំងសេរីភាពនិងរំលោភទៅលើសេរីភាពក្នុងការបញ្ចេញមតិយ៉ាងធ្ងន់ធ្ងរមន្ត្រីជាន់ខ្ពស់ការពារសិទ្ធិមនុស្សសមាគមអាត់ហុកលោកសឹងសែនករណាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាលោកជំទាស់ទៅនឹងការលើកឡើងរបស់អ្នកនាំពាក្យក្រសួងយុត្តិធម៌ទាំងស្រុងលោកបន្តថាអង្គការសមាគមនិងសម្ព័ន្ធអ្នកកសែតទាំងនោះគ្រាន់តែដាក់ពាក្យស្នើសុំប៉ុណ្ណោះមិនមែនជាការបង្កប់បញ្ជានោះទេដូច្នេះការស្នើសុំរបស់អង្គការសមាគមទាំងនោះគឺជាការពិតត្រឹមត្រូវមិនផ្ទុយពីស្មារតីនៃផ្លូវច្បាប់នោះឡើយលោកអះអាងថារឿងក្តីរបស់អតីតអ្នកសារព័ត៌មានទាំងពីររូបនេះត្រូវតុលាការខេត្តមណ្ឌលគិរីទម្លាក់ចោលបទចោទរួចហើយចំណែកដើមបណ្ដឹងក៏បានដកពាក្យបណ្ដឹងវិញហើយដែរលោកចោទសួរថាតើហេតុអ្វីព្រះរាជអាជ្ញានៅតែបន្តចោទលើពួកគេទៀតដូច្នេះការស្នើសុំបង្ហាញភស្តុតាងពីសំណាក់សមាគមអ្នកសារព័ត៌មានគឺពិតជាសមហេតុផលនិងមានមូលដ្ឋានពិចារណាច្បាស់លាស់ពិតប្រាកដលោកឲ្យក្រសួងយុតិធម៌ទទួលយកនៅការស្នើសុំរបស់អង្គការសមាគមទាំងនោះដើម្បីពិនិត្យមើលឡើងវិញនៅសំណើនៃសំណុំរឿងទាំងនេះថាតើវាមានភាពមិនប្រក្រតីត្រង់ចំណុចណាខ្លះដែលនៅតែបន្តប្តឹងទៅកាន់សាលាអូតូនិងលើអ្នកកសែតទាំងនោះលើពីនេះក៏អាចនឹងរកបានភស្តុតាងដើម្បីបញ្ជាក់ជូនជាប់ចោតនឹងសហគមន៍ទាំងនោះផងដែរទិន្នន័យសង្គមស៊ីវិលបង្ហាញថាសេរីភាពសារព័ត៌មានសម្រាប់កម្ពុជារងការគំរាមកំហែងធ្ងន់ធ្ងរជាប់គ្នាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះក្នុងនោះពាក់ព័ន្ធនឹងការបិទស្ថានីយវិទ្យុចំនួន32កាលពីចុងឆ្នាំ2017ការបង្ខំឲ្យបិទទ្វារកាសែត The Cambodia Daily និងការផ្លាស់ប្ដូរម្ចាស់កាសែតភ្នំពេញប៉ុស្តិ៍រួមនឹងការបិទគេហទំព័រចំនួន17ក្នុងពេលបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2018កន្លងទៅផងដែរ។